ប <test> ាទសួស so ្តីឥឡូវយើងមកមើលនៅក្នុងបាទលំហាត់ទី2បន្តទៀតគឺយើងមានប្រតិកម្មមិនសាបមួយរវាងអាស៊ីតក្លរ៉ីទ្រីកជាមួយនឹងបាទជាមួយនឹងបាសសូដ្យូមអ៊ីដ្រូស៊ីតបាទនៅក្នុងនឹងគឺគេប្រាប់បាទម៉ាស់របស់អាស៊ីតក្លរ៉ីទ្រីកគឡៃនេះដែលម៉ាស់នេះគឺយើងអាចរកចំនួនម៉ូលបានទេបាទជាងតាមសមីការយើងនឹងអាចរកចំនួនម៉ូលសូដ្យូមអ៊ីដ្រូស៊ីតបាទ ហើយបែរគេសួរនឹងគឺគេសួររមាស់របស់សូដ្យូមអ៊ីដ្រូស៊ីតហើយនិងម៉ាស់របស់អំបិលដែរក៏ឥឡូវយើងមកមើលសមីការទៅអស់គ្នាបាទគឺគេមានអាស៊ីតបាទ HCl បូកជាមួយនឹងសូដ្យូមអ៊ីដ្រូស៊ីតបាទហើយវានឹងคลាយទៅជាបាទអំបិលបាទគឺសូដ្យូមក្លរួរបាទបូកជាមួយនឹងទឹកបាទបូកជាមួយនឹងទឹកអូខេអញ្ចឹងបើយើងមកមើលម៉ាស់បាទ ម <laughs> ៉ាស់របស់ស៊ីក្លរ៉ិកគឺ25ក្រាមបាទ25ក្រាមម៉ាស់របស់សូដ្យូមអ៊ីដ្រូស៊ីតអត់ស្គាល់បាទម៉ាស់របស់សូដ្យូមក្លរួរនឹងក៏អត់ស្គាល់បាទអានេះគឺអ្វីដែលគេសួររយបាទឥឡូវយើងមកមើលថាតើជាមួយនឹងម៉ាស់របស់ស៊ីក្លរ៉ិកគឺយើងអាចរកបានចំអីរកបានអីគេគឺរកបានម៉ូលត្រូវទេបាទរកបានម៉ូលឥឡូវយើងមកមើលបាទ ម៉ាស់ម៉ូលរបស់ស៊ីក្លរទិកម្ដងគឺបាទគឺ35.5បាទអឺក្លរបូកជាមួយនឹងអ៊ីដ្រូសែនគឺ1បាទជាងសរុបទាំងអស់គឺ36.5ក្រាមណាក្រាមក្នុង1ក្នុង1ម៉ូលចាប់ពេលម៉ាស់ម៉ូលរបស់សូដ្យូមអ៊ីដ្រូស៊ីតស្មើប៉ុន្មានម៉ាស់ម៉ូលរបស់សូដ្យូមអ៊ីដ្រូស៊ីតយើងស្មើបាទសូដ្យូម23បាទ23បូកឲ្យ oxygene 16ហើយបូឲ្យ hydrogen 1បាទអញ្ចឹងសរុបទាំងអស់គឺ40 g ក្នុង1ក្នុង1 mole ណាអានេះគឺយើងក្នុង1 mole ចាំពេល mass of ammonium chloride ដូចគ្នាដែរណាគឺយើងយក23បាទបូឲ្យ35.5បាទយើងនឹងបាន55 58.5 g ក្នុង1 mole បាទក្នុង1 mole ឥឡូវយើងរកហើយអឺអញ្ចឹងខ្ញុំនឹងលុបវាដើម្បីសរសេរតទៅខាងលើ ឥឡូវអ្វីដែលយើងត្រូវរកគឺយើងរកបាក់ចំនួនម៉ូលបាទអញ្ចឹងចំនួនម៉ោចំនួនម៉ោរបស់អាស៊ីតក្លរ៉ូអ៊ីតបាទគឺស្មាឲ្យបាទយើងដាក់នាំឲ្យអ៊ីចឹងទេបាទឬក៏យើងដាក់មកខាងខោម N របស់ HCl មកស្មាឲ្យបាទ25ក្រាមបាទចែកឲ្យ 36.5กรัมគុណនឹង1ម៉ូលអញ្ចឹងក្រាមក្រាមស្រួលអស់បាទ25ចេះឲ្យ36.5ខ្ញុំចុចក៏ចូលទៅណាបាទគឺ PHL 0.65349ម៉ូលណា9ម៉ូលបាទបន្តមកទៀត យោងតាមសមីការបាទតាមសមីការគឺយើងដឹងហើយគឺចំនួនម៉ូលរបស់សូដ្យូមអ៊ីត្រូស៊ីតបាទអ៊ីត្រូស៊ីតនេះគឺស្មើនឹងចំនួនម៉ូលរបស់បាទអាស៊ីតក្លរ៉ីត្រិចបាទ HCl បាទយើងឃើញទេណាចំនួនម៉ូលវាគឺស្មើគ្នាបាទចំនួនម៉ូលវាគឺស្មើគ្នាស្មើនឹងប្រមាណណាធានាស្មើនឹង0.6849ម៉ូលណា49ម៉ូល បស្មារហើយតើយើងអាចរកអីឃើញបាទយើងអាចរករកបាទរកម៉ាស់ឃើញបាទអញ្ចឹងម៉ាស់យើងដឹងអីណាម៉ាស់នៃអង់គ្លេសមួយស្មើឲ្យបាទអឺសំតោះយើងយើងចាំរូបមន្តនេះម៉ូលស្មើឲ្យម៉ាស់បាទចែកឲ្យម៉ាស់ម៉ូលបាទនេះវាងាយចាំអញ្ចឹងម៉ូលស្មើម៉ាស់ចែកម៉ាស់ម៉ូលហឺមហើយបើយើងចង់ទាញរកម៉ាស់បាទចង់ទាញរកនេះបាទ យើងបោះម៉ាស់ម៉ូលមកខាងនេះរបស់យើងបានអាម៉ាស់ស្មើឲ្យម៉ូលគុណនឹងម៉ាស់គុណនឹងម៉ាស់ម៉ោអានេះគឺជារូបមន្តណាជារូបមន្តឥឡូវយើងមកមើលអញ្ចឹងយើងអាចទាញបានថាម៉ាស់របស់សូដ្យូម ஹைட்ராக்சைடு ស្មើឲ្យបាទចំនួនម៉ូលរបស់វាគឺ0.6849ម៉ូលនឹងបាទម៉ូលនឹងគុណឲ្យបាទ 40បាទ40ក្រាមក្នុង1មូលបាទ40ក្រាមចែកឲ្យ1មូលចែកឲ្យ1មូលអញ្ចឹងចែកនឹងគុណសម្រួលគ្នាចាញ់ទៅបាទអស់ហើយមូលមូលអស់នៅសល់ក្រាមបាទអញ្ចឹងស្មាឲ្យបាទយើងគុណនឹង40ទៅយើងនឹងឃើញប្រមាណខ្ទង់បាទខ្ទង់3 27បាទ27ចុចឲ្យ4ក្រាមហ៎ នេះគឺជាម៉ាស់របស់សូដ្យូមអ៊ីដ្រូអ៊ីដ្រូស៊ីតបាទហើយចំណុចបន្ទាប់គឺយើងរកបាទគឺយើងរកម៉ាស់របស់សូដ្យូមក្លរួរបាទឥឡូវឥឡូវខ្ញុំខ្ញុំសេម៉ូលរបស់សូដ្យូមក្លរួរអញគ្នាមើលសិនម៉ូលសូដ្យូមក្លរួរស្មើឯគេបាទយើងឃើញចំនួនម៉ូលរបស់សូដ្យូមក្លរួរស្មើសមរម្យម៉ូលរបស់ស៊ីក្លរិចឯងបាទអស៊ីតក្លរិចយើងស្គាល់ម៉ូលតែ សូយូមក្លរូយ៍យកស្គាល់ម៉ូលចឹងយើងធ្វើទាញតាមសមីការនេះគឺចំនួនម៉ូលរបស់សូយូមក្លរូស្មើនឹងចំនួនម៉ូលរបស់ស៊ីក្លរ៉ីត្រិចបាទស្មើនឹងប្រហែលហើយគ្នាគឺ0.684ម៉ូល9ម៉ូល49ម៉ូលបាទឥឡូវយើងស្គាល់ម៉ូលហើយបាទម៉ាស់ក៏យើងស្គាល់បាទអញ្ចឹងយើងទាញបានម៉ាស់របស់សូដ្យូមក្លរូនេះទាញតាមរូបមន្តនឹងមកបាទ បាទយំខ្លោរសស្មាឲ្យបាទចំនួនម៉ូលរបស់វាគឺ0.653បាទសេលេខ8អត់ត្រូវបាទ849ម៉ូលនេះបាទគុណនឹងបាទម៉ាស់ម៉ូលរបស់វាគឺ55.5ក្រាមបាទចែកឲ្យ1ម៉ូលណា ក្រាមក្នុងមួយមោគឺមានថាក្រាមក្នុងមួយមោគឺចែកឲ្យមួយមោហ្នឹងហើយមោមោសរុបគ្នាពួកវានៅលើក្រោមបាទអញ្ចឹងយើងគុណមកវាបានប្រមាណគឺ40បាទ40ក្រាមណាដូចនេះម៉ាស់អំបិលដែលកកហ្នឹងគឺមានចំនួន40ក្រាមណាម៉ាស់សូដ្យូមក្លរួរអូខេអញ្ចឹងមេរៀននេះប៉ុណ្ណឹង